នៅថ្ងៃទី29ខែឧសភាឆ្នាំ2020ឯកឧត្តមមរាប្រធានក្រុមប្រឹក្សាខេត្តពោធិ៍សាត់រួមដំណើរជាមួយសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តប្រធានក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាសង្កាត់រលៀបនិងក្រុមប្រតិបត្តិសហព័ន្ធយុវជនស្រឡាញ់សន្តិភាពក្រុមបញ្ញវន្តក្មេងវត្តមេភូមិបាននាំយកអង្គររបស់ឯកឧត្តមម៉ៅធនិនអភិបាលខេត្តពោធិ៍សាត់និងលោកជំទាវចែកជូនប្រជាពលរដ្ឋខ្វះខាតស្ត្រីមេម៉ាយក្មេងកំព្រាចាស់ជរាគ្មានទីពឹងនៅក្នុងភូមិព្រែកថ្នោតសង្កាត់រលៀបក្រុងពោធិ៍សាត់ចំនួន30គ្រួសារឯកឧត្តមមករាបាននាំនៅការនឹករលឹកនិងផ្ដាំផ្ញើពីសំណាក់ឯកឧត្តមម៉ៅធនិនអភិបាលខេត្តនិងលោកជំទាវដែលតែងតែគិតគូរដល់សុខទុក្ខជីវភាពរស់នៅរបស់ប្រជាពលរដ្ឋជានិច្ចនិងចោះជួយដល់ស្រែកបានទាន់ពេលវេលាឯកឧត្តមបានមានប្រសាសន៍លើកឡើងថាជំងឺ COVID-19 បានរាតត្បាតពាសពេញពិភពលោកនិងសម្លាប់ជីវិតមនុស្សអស់រាប់ម៉ឺននាក់ទៀតផងនៅប្រទេសកម្ពុជាដោយសារប្រមុខថ្នាក់ដឹកនាំមានវិធានការទប់ស្កាត់និងគ្រប់គ្រងសភាពការវិបត្តិ COVID-19 បានល្អប្រសើរចំណែកអ្នកផ្ទុកមេរោគ COVID-19 ចំនួន122នាក់បានព្យាបាលសះស្បើយ122នាក់ហើយប៉ុន្តែប្រមាណថ្ងៃកន្លងមកនេះមានអ្នកថ្មី2នាក់ទៀតតាមជើងយន្តហោះពីក្រៅប្រទេសបច្ចុប្បន្ននេះក្រសួងសុខាភិបាលកំពុងធ្វើចត្តាល័យសាររយៈពេល14ថ្ងៃក្នុងគោលបំណងតាមដានពិនិត្យរោគសញ្ញានិងព្យាបាលទោះបីមេរោគ COVID-19 មានការថមថយចុះក៏ដោយយើងត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់ជានិច្ចគ្រប់ក្រុមគ្រួសារនិងសហគមន៍ទាំងមូលតែបើយើងមានការធ្វេសប្រហែសនោះជំងឺនេះនឹងកើតមានឡើងវិញជាក់ជាពុំខានជាពិសេសយើងត្រូវការពារទប់ស្កាត់មេរោគ COVID-19 រលកទី2ក្រែងមានឡើងជាយថាហេតុដើម្បីបញ្ជៀសបាននៅការចម្លងយើងត្រូវអនុវត្តតាមការណែនាំរបស់រាជរដ្ឋាភិបាលកម្ពុជានិងក្រសួងសុខាភិបាលឲ្យបានត្រឹមត្រូវអង្គការដែលយកមកចែកជូនបងប្អូនប្រជាពលរដ្ឋនៅក្នុងថ្ងៃនេះក្នុងមួយគ្រួសារទទួលបានអង្ករ10គីឡូក្រាម